មន្ត្រីរាជការនិវត្តជនខ្លះដែលអះអាងថាជាតំណាងដល់3គ្រួសារក្នុងចំណោមប្រាសាទទឹកស្ដេចប្រាសាទស្ដេចច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែស្ដេចលេខ1បន្ទាប់ពីទទួលការស្នើសុំពីលោកពុកសំបឿនិងប៉ាពួកសហការីធីនអឹមបានចុះទៅយកព័ត៌មានដល់កសិដ្ឋានផលិតពូជស្រូវទួលសំរោងដោយជួបជាមួយអ្នកពាក់ព័ន្ធស្ថិតនៅភូមិអូញ៉ឃុំបងព្រីងស្រុកថ្មគោលខេត្តបាត់ដំបងនៅថ្ងៃទី13ខែមេសាឆ្នាំ2022កន្លងទៅនឹងបានសិក្សាយ៉ាងល្អិតល្អន់បន្ថែមលើករណីនេះជាក់ស្ដែងឃើញថាការដោះ
ងប្រយ័ត្ននិងការទទួលខុសត្រូវខ្ពស់បំផុតមុននឹងដាក់ស្នើសុំការសម្រេចដ៏ខ្ពង់ខ្ពស់ពីរាជរដ្ឋាភិបាលទោះបីមានការសម្រេចពីសម្ដេចតេជោយ៉ាងណាក៏ដោយក្រុមនេះនៅតែព្យាយាមពឹងអ្នកមានអំណាចដើម្បីអន្តរាគមន៍រហូតដល់មានការចុះផ្សាយព័ត៌មានមិនពិតលើកាសែតនិងបណ្ដាញសង្គមនានាទៀតផងហើយជាការឆ្លើយតបភ្លាមៗក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏បានចេញសេចក្តីប្រកាសព័ត៌មានជាសាធារណៈនាថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2021កន្លងទៅផងដែរសូមបញ្ជាក់ថាក្នុងអំឡុងឆ្នាំ2017រដ្ឋមន្ត្រីក្រសួងកសិកម្មក៏បានសួរសុខទុក្ខនិងសំណេះសំណាលជាមួយមន្ត្រីរាជការនិវត្តជននិងប្រជាជនដែលអះអាងថាបានស្នាក់នៅក្នុងកសិដ្ឋាននេះតាំងពីឆ្នាំ1979និងមិនទទួលបានចំណែកដីពីរដ្ឋនៅឡើយនិងបានស្នើសុំដីលំនៅឋានក្នុងកសិដ្ឋានផលិតពូជស្រូវទួលសំរោងសម្រាប់សាងសង់លំនៅឋានដោយយល់ឃើញថាអ្នកទាំងនោះមានការតស៊ូតាំងពីសម័យសង្គ្រាមឯកឧត្តមរដ្ឋមន្ត្រីសម្រេចថានឹងស្នើសុំទៅរដ្ឋាភិបាលនៅក្បាលដី12ម៉ែត្រក្នុងមួយគ្រួសារបន្ទាប់មកគណៈកម្មការអន្តរក្រសួងមួយត្រូវបានបង្កើតឡើងដើម្បីចុះសិក្សាប៉ុន្តែបន្ទាប់ពីធ្វើបច្ចុប្បន្នភាពការស្នាក់នៅរបស់អ្នកពាក់ព័ន្ធទាំង44គ្រួសារគឺអ្នកទាំងនោះត្រូវបែងចែកជា3ប្រភេទទី1កំពុងរស់នៅអចិន្ត្រៃយ៍ទី2ស្នាក់នៅខាងក្រៅនិងមកម្ដងម្កាលនិងទី3អ្នកធ្លាប់ស្នាក់នៅពីមុនតែបច្ចុប្បន្នរស់នៅខាងក្រៅតាមរយៈការសម្របសម្រួលនិងដោះស្រាយយ៉ាងយូររួមមានការឯកភាពរវាងអ្នកពាក់ព័ន្ធនិងគណៈកម្មការក្រសួងកសិកម្មក៏បានស្នើសុំទៅរាជរដ្ឋាភិបាលដើម្បីកាត់ឈើផ្ទៃដីសរុប 36,783 ម៉ែត្រការ៉េដើម្បីបែងចែកទៅគ្រួសារទាំង44នៅតាមប្រភេទនិងក្បាលដី9ម៉ែត្រ7ម៉ែត្រនិង5ម៉ែត្រដោយមានអនុក្រឹត្យស្ដីពីការធ្វើអនុប្រយោគដើម្បីធ្វើប្រតិកម្មជូនមន្ត្រីរាជការនិវត្តជនដែលសម្ដេចតេជោចេញអនុក្រឹត្យស្ដីពីការធ្វើអនុប្រយោគកាលពីថ្ងៃទី10ខែសីហាឆ្នាំធ្វើរបាយការណ៍ជូនឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដើម្បីដាក់ស្នើសុំប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនបានចេញសេចក្តីសម្រេចអនុក្រឹត្យស្ដីពីការផ្ដល់ដីអនុប្រយោគរបស់រាជរដ្ឋាភិបាលជូនពួកគាត់តាមសំណើសុំដើម្បីធ្វើប្រតិកម្មជូនមន្ត្រីរាជការនិវត្តជនទាំង44គូសាលោកបណ្ឌិតសូមចានចោលនៅព័ត៌មានទាំងឡាយណាដែលផ្ទុយពីការពិតនិងសេចក្តីសម្រេចរាជរដ្ឋាភិបាលតាមរយៈអនុក្រឹត្យនិងសូមអំពាវនាវឈប់ឲ្យបង្កើតព័ត៌មានបែបអុជអាលនិងប្រជាវិធិផ្សេងផ្សេងទៀតប្រភពជាច្រើនបានបញ្ជាក់ប្រាប់ធានអំថាលោកពុកសំបឿលោកង៉ែតស៊ីវថានិងប៉ពួកមួយក្រាប់តូចគឺជាមនុស្សខលខូចនិងអកតេដែលព្យាយាមចោទប្រកាន់ដាក់បន្ទុកនិងបង្កបញ្ហាឥតឈប់ឈរដល់គណៈកម្មការអន្តរក្រសួងថ្នាក់ដឹកនាំក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាពិសេសដាក់បន្ទុកឲ្យធ្ងន់លើប្រធានរបស់ខ្លួនក្នុងចេតនាបង្ខូចកេរ្តិ៍ឈ្មោះលោកអឹងស៊ីណាតែម្ដងបើតាមលោកបណ្ឌិតគង្គាដំណើរការធ្វើប្លង់កម្មសិទ្ធិកាន់កាប់ដីគឺមាន42គ្រួសារបានផ្ដិតមេដាយទទួលយកការដោះស្រាយរបស់រដ្ឋាភិបាលនិងមានតែលោកពុកសំបឿនិងលោកង៉ែតស៊ីវថាប៉ុណ្ណោះដែលមិនព្រមទទួលយកនិងមកបំពេញឯកសារនៅពេលចែកបានកម្មសិទ្ធិជូនអ្នកពាក់ព័ន្ធ TNM នឹងចូលរួមសបផ្សាយបន្តទៀតពីខ្ញុំបាទកៅរដ្ឋា TNM
me feel so fresh. You make me feel so cool. You make me feel so fresh. Freshy. ទឹកប្រឡាយ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cruise.